សួស្ដីមកកាន់ IT podcast រដូវកាលទី1 episode ទី2ដែលនៅក្នុង episode ទី2នេះគឺដូច episode មុនអញ្ចឹងយើងមានការចូលរួមពីដៃគូរបស់ខ្ញុំតដែរសួស្ដី Kevin សួស្ដី Kevin បាទសួស្ដីរត់ណាមិនដែរខានជួបគ្នាមួយសប្តាហ៍សុខទុក្ខយ៉ាងណាដែរធម្មតាអត់ឈឺអត់ជាហ្នឹងអត់មានផ្ដាសាយណាដោយសារតែមួយថ្ងៃនេះគឺអាកាសធាតុគឺភ្លៀងញឹកតែម្ដងបាទអូដឹងហើយផ្ដាសាយហ្នឹងយើងផ្ដាសាយពីដើមរដូវកាលហើយយើងស្ងណាស្ងណាហ្នឹងហើយនៅក្នុងអេពីសូតទី2នេះយើងនឹងជជែកគ្នាអំពីប្រធានបទមួយតកតងទៅនឹងការងារនៅក្នុងមុខងារ IT ហើយនៅក្នុងអេពីសូតទី2នេះដែរKevin មានជាអីចង់បើកក្បាលនៃអេពីសូតយើងតិចហ៎ខ្ញុំអត់តន់មានអាហ្នឹងចាំរណៈមានសំណួរអីចង់សួរចាំខ្ញុំឆ្លើយតាមហ្នឹងយើងអាចនិយាយជាមួយគ្នាក្នុង topic ហ្នឹងបងប្អូនហ្នឹងហើយអញ្ចឹងនៅក្នុងអេពីសូតទី2នេះដែរយើងអាចថាតពីអេពីសូតទី1មុនដែរអេពីសូតទី1យើងគឺយើងនិយាយអំពីអាចថាបបិសាទដែលយើងធ្លាប់ជួបការតាំងពីយើងរៀននៅវិទ្យាល័យរហូតដល់យើងទទួលបានការងារនៅក្នុងវិស័យ IT នេះផងដែរហ្នឹងហើយអញ្ចឹងតោះយើងចាប់ផ្ដើមចូល topic យើងហ្មងទៅហ្នឹងហើយ Kevin អាចជួយបញ្ជាក់បន្តិចបាននេះតើនៅក្នុងIT field នេះតើមានការងារអីខ្លះដែលពួកគាត់អាចធ្វើបានបើសិនជាពួកគាត់ចង់រៀនផ្នែកនេះវាមានច្រើនបាទដំបូងការខ្ញុំមករៀន IT គឺខ្ញុំគិតថាវាមានតែ IT មួយហ្នឹងឯងតែជាក់ស្ដែងនៅក្នុង IT ហ្នឹងវាមានផ្នែកទូចទូចទៀតនៅក្នុងហ្នឹងណាមិនទូចទូចវាធំធំរៀងខ្លួននៅក្នុងហ្នឹងទៀតអញ្ចឹងបាទរៀបរាប់ទៅវាមានអាចឧទាហរណ៍ដូចវាមាន back end front end mobile app ឬក៏អីចឹងទៅអាហ្នឹងបច្ចុប្បន្នដែលយើងមាននៅក្នុងស្រុករបស់យើងរាល់ថ្ងៃចឹងទៅបាទជា global ជាសកលហ្មងវាមានច្រើនចឹងហ្នឹងទៀតឧទាហរណ៍ដូចរាល់ថ្ងៃគេកំពុងតែល្បីទៅលើ AI ឬក៏អីចឹងទៅវាមានផ្នែក AI ផ្នែកអីដែលស៊ីចម្រៅទៅលើហ្នឹងទៀតប៉ុន្តែសម្រាប់ស្រុកយើងគឺមានភាគច្រើនគឺតាក់ទងទៅនឹងសរសេរprogramming ហ្នឹងគឺ web back end front end អីហ្នឹងហើយនឹង mobile អីហ្នឹងឯងហ្នឹងហើយមានតែប៉ុណ្្នឹងទេបាទមានប៉ុណ្្នឹងហើយឥឡូវហ្នឹង cyber security អីហ្នឹងក៏កំពុងតែក្តៅច្រើនដែរអញ្ចឹងអាហ្នឹងក៏ជាតម្រូវការដែរព្រោះតាមសកលភាគច្រើនអត់សូវមានបរិញ្ញាបត្រ cyber security ហ្នឹងទេអញ្ចឹងបើសិនជាមានអ្នកដែលគាត់ស្វ័យសិក្សារៀនក្រៅអីបានល្អច្រើនក៏ជាតម្រូវការដែរហ្នឹងទាំងក្នុងជួររដ្ឋនិងជួរឯកជនភាគច្រើនបាទហ្នឹងហើយខ្ញុំបាននោតបន្តិចឃើញKevin បាន mention តកតងទៅនឹងការងារមួយចំនួនដូចជាខាង data បើតាមខ្ញុំឃើញនៅក្នុងគេហទំព័ររបស់សាលាមួយឥឡូវគេចាប់ផ្ដើមបើកជា department តកតងនឹងខាង data Kevin មានចាប់អារម្មណ៍ទេដូចជា data analytic data science ទៅខាង data មានច្រើន data data engineer អញ្ចឹងទៅហើយយើងសង្កេតឃើញថាខាងផ្នែក data គឺកំពុងតែមានទីផ្សារខ្លាំងដូចគ្នានាពេលបច្ចុប្បន្នមែនតាខាងdeveloper ដូចជា front end back end ឬក៏ full stack developer នោះទេហើយខាង security ក៏ដូចគ្នាដែរក៏មានសាលាមួយចំនួនក៏កំពុងតែចាប់ផ្ដើមបើកនៅមុខវិជ្ជានេះដែរហ្នឹងហើយដូចជាខាង AI យើងមិនទាន់ជាមានទេមិនទាន់ជាមានពេញនិយមទេតែគ្រាន់តែយើងពេញនិយមគឺពេញនិយមប្រើនេះពេលបច្ចុប្បន្នយើងរៀនប្រើនៅ AI ថ្មីថ្មីដូចជា ChatGPT ដូចជាAI ផ្សេងទៀតហ្នឹងហើយអញ្ចឹងអានេះគ្រាន់តែជា
mục nghĩa để dương ai chạm mục nghĩa bàn chạy chom chom thế vận tải bản thân chỉ dương từ sẩn kết mơ nơi chrome hôn đại chỉ chrome hôn sáng đá chrome hôn thôm thôm tiết cứ cái bàn chạy lủng ất bên tai mẹ cái chrome mà càng nghe nó ở tới chụp này tui tui tiết á đôi khang developer chẳng kiểm UX UI kiểm biên publisher kiểm biên design giống như còn là bản thân chỉ chrome hôn tui biết nhỉ càng nghe nó cứ cái đại tầm mà mua gì tầm mà được mình đại qua tôi qua tới và tới bởi dân tư còn muốn thống cứ cái split viết tới chụp này tôi tiệt nhưng nơi cái lại thứ ca khi vẫn với ta environment nơi cái lại nắng mà đại đôi giờ vậy để nhôm vậy mấy như đi còn nắng vì sự điện khi nắng lại còn là tha nắng cứ vì tại tam tổng hợp cầm hôn này việc luận án chơi chẳng phải chỉ cầm hôn cái riêng thông mà chẳng tất cả miền phan cái miền tôn này chán chẳng vì do cái ads bàn chạy ai cần là tụi tay hay là tụm đồ khó trai nó cứ dân miền miền cần là cái thứ specific mình là chọn từ lời cổ đại của dân mong phần tay phải chỉ cầm hôn start up lùm mồm cứ cái ads đang para dân mà nếu ads vừa càng gì tràn dạng ấy khá đại chất lãnh trong hôn nhóm chỉ trong hôn startup chẳng ở nhóm ai chẳng đó riêng chẳng từ lời tiền back end front end ấy dạy bằng hà full step phần đài mình đang tới nhóm thuê chẳng thì từ lời back end sắp ngày để xa bởi chạy phía chẳng thì miền chẳng lời back end nâng ngày chẳng tâm bất nhôm một sự bàn tới thà ta nơi con ông structure nơi cầm hôn tôi ta kê đầm nà ca chẳng mạch phụ ấy nhôm ở đây bảo vệ sao nhôm top phơi tại nơi cầm hôn nhôm ba chế bán cứ mía càng nghe cứ dùng bàn chạy chế bàn mệt tên hay mía càng nghe cứ dùng chấm rượu tới chế phai tụi chẳng ấy bà chế bảo vệ sao cứ dùng thuốc cá mình bàn tặng ở thì hiệu bàn thuốc chế phai chẳng nè tại cứ chế phai cứ mía chế ba lo mà phần này bây giờ nó cứ dính ba tập phần này bây giờ mà hay đầm ra ở dương phía diêm ở bây giờ dương trăng che phần này xem xem tiếp dương thời chỉ này p đầy dương tình này nó dương thời sắc sao phải vừa bật thèm tiệt đầm bây ở buổi chiều này đăng dương trắng á nè nó ngay đôi ok bên bàn vậy trắng tạo bây giờ này càng nghe nơi cầm hôn để cái bàn chai chỉ phần này tôi những cầm hôn thông cứ vì ai những xây khi này đấy ta ok bên vô mình đây chung pua càng nghe nơi cầm hôn từng pin nè ta mua na vi là o mua na vi mình sẽ chia là o ai mình mà tại giờ bỏ lấy cái về miền mà giang mà nè bớt xanh chỉ giang chọn bắt đầu từ lời anh mua được anh muốn chẳng chẳng ai focus từ lời cầm hôn enterprise mình là phổ biến cầm hôn thông thông tạm đoạn thế anh đang giang ai từ đó dân thuê ưu thao và dân thuê tầm mobile app dân nơi tầm mobile app dân thuê dân thuê back end nơi tầm back end dân thuê tạo dân dân kết hai dân chọn chạy cho ra anh rưu chọn thuê ca nghe cho ra anh mốc dân ai cho tạm vào phê cầm hôn start up rưu gọi cái hai thay solution solution IT nâng cứ thuê bật chạy cho ra anh hai mình bật chạy khô khô nghiệp xanh xanh của ấy bật chạy cầm hôn start up cho ra anh cứ kê tự tùa bị client màu và bộ bộ cầm hôn enterprise kê miền chia phần đạt kê miền chia sử dụng bỏ kê thông thông mà hành chánh dân cho tới dân còn là thời chụp này mùi nà mùi nơi khăn ông cầm hôn bỏ kê chẳng nàng vì mà chàng mà đã trọng nàng bản tay và tam chạy sau đây bảo vì sao thầy nàng xua mất phẹn nhầm mà chuẩn vốn nâng cư và dân chia nịt sật rì gọi chẳng dân tập tự đến chóp dân ạc bị chà nà tới cầm hôn start up của ấy cầm hôn start up dân ạc nàng chạy tràn nâng này dân với bán tràn mốc hay dân ai nâng riêng bán tràn bì start up nâng ấy ai chẳng đấy chắc đấy bập sọt nhóm thua nơi cụm hôn đầy ai tha enterprise cho tại vì ai nâng sử dụng sign up đầy phù bê đầy nhóm châu nâng cư dương miên bà chạy start up cho chân càng nghĩa đôi nhưng mà chạy mình chẳng cứ dương thưa ca là biệt bàn chạy càng nghĩa kinh đáy tại mình cho dương thưa ta càng nghĩa dương hơi chóp dương càng nghĩa sinh chết dương ọt chạy cứ từ tam ai tha bộ cô luyện luôn đấy bảo rằng chỉ dương feeling thật lớn á
យើងអាចនឹងស្វែងយល់ដោយខ្លួនឯងបានដោយយើងអាចទៅនេសាលាទៅទៅយើងអាចសិក្សាស្វែងយល់ពីការងារដែលយើងអត់បានធ្វើនៅក្រុមហ៊ុនហ្នឹងទៅដូចខ្ញុំផ្ទាល់ខ្ញុំធ្វើច្រើនឆ្នាំហើយអញ្ចឹងខ្ញុំអាចដឹងកលុកកលាក់ច្រើនហើយយើងអាចស្វែងយល់បន្ថែមខ្លួនឯងបានអញ្ចឹងណាហើយយើងមានពេលយើងអាចជជែកជាមួយនឹងអ្នកដែលគាត់ធ្វើការផ្នែកផ្សេងៗទៅអាចយកជាបទពិសោធន៍មកបន្ថែមបាននឹងអីអានឹងទៅតាមការយល់ឃើញរបស់គ្នាយើងទេថាតើមួយណាដែលត្រូវមួយគ្នាយើងចូលចិត្តក្រុមហ៊ុន startup ឬក៏ enterprise decide អូខេអញ្ចឹងយើងបាននិយាយច្រើនហើយតាក់តងទៅនឹងប្រភេទនៃការងារដែលយើងអាចធ្វើបាននៅក្នុងវិស័យ IT នឹងហើយក៏ដូចជាក្រុមហ៊ុនដែលគេបែងចែកប្រភេទការងារអញ្ចឹងយើងកុំបើសិនជាយើងរើសក្រុមហ៊ុនហើយយើងកុំអាចរំពឹងទុកពីក្រុមហ៊ុនហ្នឹងអាចនឹងផ្សេងអញ្ចឹងណាអញ្ចឹងមុននឹងពេលយើងរើសក្រុមហ៊ុនមួយនេះយើងអាចនឹងពិចារណាឲ្យបានច្បាស់ស្វែងយល់ពីប្រវត្តិក្រុមហ៊ុនហ្នឹងនិងរបៀបធ្វើការនៃក្រុមហ៊ុនហ្នឹងឲ្យបានច្បាស់ដែរមុននឹងយើងជ្រើសរើសអូខេហើយ Kevin អាចជួយបញ្ជាក់បានទេថាតើនាពេលបច្ចុប្បន្នតើប្រភេទមុខងារមួយណាឬក៏ការងារមួយណាដែលកំពុងតែពេញនិយមជាងគេនៅប្រទេសកម្ពុជាយើងអាហ្នឹងខ្ញុំក៏មានតន័យពីប្រភេទការងារមួយណាដែលវាពេញនិយមដែរប៉ុន្តែជាក់ស្ដែងវាយើងមើលទៅតាមការប្រកាសរើសការងារតាម LinkedIn តាម website មួយចំនួនអញ្ចឹងវាមាន back end front end mobile app អីហ្នឹងមានភាគច្រើនបើសម្រាប់តកតងទៅនឹង data ដូចរណៈ mention មុនហ្នឹងវាកំពុងតែមានហើយបន្តែតើក្រុមហ៊ុនគេធំណាស់ហើយគេមាន data ត្រូវ analyze ត្រូវយកមកវិភាគឬក៏យក data ហ្នឹងទៅធ្វើឲ្យមួយអាហ្នឹងបានគេត្រូវការហើយក៏ភាគច្រើនមានទៅលើក្រុមហ៊ុនធំធំបើក្រុមហ៊ុន start up ល្មមគេគ្រាន់តែចង់បាន developer ធម្មតាទេអាច build ជា service ជា platform ណាមួយសម្រាប់ឲ្យ client ឬក៏ជាបំរើឲ្យក្រុមហ៊ុនរបស់គេផ្ទាល់ហ្នឹងអញ្ចឹងបើយើងនិយាយឲ្យចំតែម្ដងវាមានអាចហ្នឹងហើយស្គាល់ពី back end ពី front end mobile app បើសិនជាក្រុមហ៊ុននឹង start up ទៀតហើយគាត់មានកាលណាគាត់បាត់ចិត្តដែរអញ្ចឹងគាត់អាចនឹងប្រើពពួក React Native គេហៅ Hybrid អត់ប្រើទៅលើ Android ឬក៏ iOS ចំហ្មងហ្នឹងហើយហ្នឹងមានប៉ុណ្ណឹងតកតងទៅនឹងការងារហ្នឹងការងារបើតកតងទៅនឹង Programming Language ទេហ្នឹងយើងអាចសិក្សាបន្តទៅមុខទៀតបានបាទហ្នឹងហើយបាទតាមនេះដូចយើងនិយាយដូចគេបាននិយាយមិនអញ្ចឹងយើងអត់អាចនិយាយជាក់ស្ដែងបានទេថាតើការងារណាដែលមានតម្រូវការខ្ពស់ដោយសារតែយើងអត់មាន data ជាក់លាក់ប៉ុន្តែយើងអាចផ្អែកយោងទៅតាមការរើសបុគ្គលិកនៅក្នុង LinkedIn ឬក៏ក្រុម community របស់ខ្មែរយើងរបស់ coder ខ្មែរយើងយើងអាចសន្និដ្ឋានបានថានាពេលបច្ចុប្បន្នគឺអាចតិចសារការងារខ្ពស់គឺតកតងទៅនឹង developer យើងនិយាយ developer អញ្ចឹងអ្នកសរសេរកូដអញ្ចឹងហ្មងដើម្បីងាយយល់អញ្ចឹងចំពោះពាក្យថា developer នៅក្នុងហ្នឹងគឺមានច្រើនផ្នែកទៀតដូច Kevin និយាយមកអញ្ចឹងយើងអាចនិយាយបានថា mobile គឺមាន2ទៅ3ប្រភេទទៀតហ៎មាន Android មាន iOS និងមានរបៀបជា2 platform ហ្មងគឺឬក៏យើងអាចនិយាយថា Flutter Reacthybrid នឹង hybrid okay hybrid បាទផ្លេក keyword can ធ្វើយូរនឹងហើយហើយចំពោះខាង web វិញមានកាន់តែច្រើនទៀតបើយើងនិយាយពី web ហ្មងណា developer មួយគ្រាន់តែជាប្រភេទនៃមុខងារទេប៉ុន្តែបើសិនជាយើងចេះភាសាមួយយើងមានថាយើងអាចធ្វើការបានមួយអញ្ចឹងឧទាហរណ៍ថាគេរើស Java developer អញ្ចឹងបើស្អីយើងត្រូវយើងអាចចូលធ្វើការបានឬក៏គេអាចរើសជា C# developer Python developer Node.js developer ចានេះជាប្រភេទការងារមួយមួយទៀតហើយមិនមានតែប៉ុណ្្នឹងទេគេអាចបែងជា API developer IT expert ឬក៏មាន
ជា IT support ដូចតទៅទៅនឹងខាង server របស់ក្រុមហ៊ុនធំធំទៀតខាង server ហ្នឹងគេបែងចែកច្រើនផ្នែកទៀតហើយបើសិនជាយើងមើលនៅក្នុងការរើសបុគ្គលិកនេះពេលបច្ចុប្បន្នគឺគេរើស IT support ច្រើនហើយក៏ដូចជាតទៅទៅនឹង DevOps ឥឡូវឃើញមាននៅការ apply នៅ DevOps ច្រើនហ្នឹងហើយអានេះខ្ញុំគ្រាន់តែនិយាយអំពីការងារដែលមានតម្រូវការខ្ពស់ដោយយោងទៅតាមការរើសបុគ្គលិកនៅក្នុង community មួយចំនួនហើយក៏ដូចជានៅក្នុង LinkedIn ផងដែរហើយបើសិនជាគ្នាយើងចង់ដឹងបច្ចៈបន្ថែមគ្នាអាចសាក់ទៅ search មើលបានយើងដាក់ទៅ IT job ទៅនៅក្នុង LinkedIn វានឹង list មកច្រើនមែនតើនេះពេលបច្ចុប្បន្នហើយនៅក្នុង community ដែលខ្ញុំ search ហ្នឹងក៏មានច្រើនដែរហើយយើងអាចទៅ check ខ្មែរ coder បានថាជា community ធំមួយដែរហើយមាននៅ community ច្រើនទៀតយើងដែលខ្ញុំអាចនឹងដាក់ link នៅខាងក្រោមបានចាំគ្នាយើងអាចចូលទៅ check មើលទៅសុំសុំកាត់កន្លែងនេះមួយកន្លែងហ្នឹងបើរត់ណាស់និយាយពី LinkedIn អ្នកខ្លះបើសិនជាសម្រាប់ឧទាហរណ៍ជនាឬក៏និស្សិតដែលគាត់កំពុងរៀនអ្នកខ្លះគាត់អត់ទាំងស្គាល់ LinkedIn ហ្នឹងអីគេទៀតអញ្ចឹងគាត់ដឹងថា LinkedIn ហ្នឹងជា professional social media អីអត់ស្គាល់ហើយអញ្ចឹងចាំដាក់ link ឲ្យគាត់ផងហើយគាត់ទៅ register សាកមើលលេងមើលអីចឹងណា connect ឲ្យចូល2 3នាក់អញ្ចឹងទៅអូខេអូខេអញ្ចឹងបើហ្នឹងហើយយើងនឹងអាចដាក់ link ឲ្យគាត់ព្រោះអី LinkedIn អាចថាវាល្បីដែរអញ្ចឹងអាចថាមានអ្នកស្គាល់ច្រើនប៉ុន្តែយើងគ្រាន់តែទុកសម្រាប់បងប្អូនឯគាត់មិនទាន់បានស្គាល់អញ្ចឹងទៅព្រោះគាត់អត់ទាន់បានចូលនៅក្នុងវិស័យហ្នឹងគ្រាន់តែចូលមើលឲ្យដឹងអំពី information បន្តិចណាបាទហ្នឹងហើយខេវិនមានអីបន្ថែមទៀតទេតើដល់ចំណុចហ្នឹងខ្ញុំដូចជាប្រាប់community យើងបានច្រើនដែរមានដឹង community ផ្សេងទៀតទេខ្ញុំអត់មានទេបើមានមានតែរបស់ខ្ញុំផ្ទាល់តែខ្ញុំអត់ទាន់ចង់ផាយអូមាន community នៅណាទៀតខ្ញុំមកដឹងសោះបាទអូខេឥឡូវលាក់សិនទេចឹងអូខេឥឡូវយើងមិញបាននិយាយពីការងារដែលកំពុងតែពេញនិយមហើយយើងអាចចូលឲ្យស៊ីជម្រៅតិចទៀតចឹងណាដោយសារតែយើងនិយាយអំពីការងារដែលកំពុងតែពេញនិយមហើយខេវិនអាចជួយបច្ចេកទីបាននេះថាតើអាចយើងបែងចែកជាប្រភេទដូចយើងនិយាយលើមុនអញ្ចឹងនិយាយពីអេពីសូតមុនអញ្ចឹងតើប្រភេទstudent ឬអាសិស្សបែបណាដែលគួរតើរើសមុខងារប្រភេទជា developer តើសិស្សបែបណាដែលគាត់គួរតើរើសមុខងារជា design ដែលមិនទាមទារ requirement ការគិតច្រើនអញ្ចឹងណាយល់អ្វីដែលខ្ញុំនិយាយទៅតើបាទបាទយល់ហ្នឹងហើយខ្ញុំគាត់ថាពួកគាត់ប្រកាសជាពេលខ្លះអត់ដឹងទេអត់ដឹងថាខ្លួនឯងត្រូវជាមួយនឹងមុខងារមួយណាគាត់អាចនឹងចូលចិត្តដូចខ្ញុំពេលពីមុនអញ្ចឹងខ្ញុំចូលចិត្តខាង program ប៉ុន្តែជាក់ស្ដែងខ្ញុំ mixer ជាlogical ការគិតបែបគណិតវិទ្យាអញ្ចឹងខ្ញុំអាចធ្វើបានដូចគ្នាខ្ញុំព្យាយាមធ្វើបានប៉ុន្តែគ្រាន់តែបើឲ្យយើងមានរបៀបការគិតឲ្យស៊ីជម្រៅវាមិនទាន់ជាមានខ្លាំងខ្លាយើងត្រូវការចំណាយពេលទៅរៀន data structure តើតោង algorithm ច្រើនទៀតអញ្ចឹង Kevin អាចជួយបញ្ជាក់កន្លែងនេះតិចបានទេនំពិតនៅក្នុង episode មុនក៏ខ្ញុំដូចជាបាននិយាយខ្លះដែរមែនអញ្ចឹងហើយខ្ញុំបន្ថែមសម្រាប់អ្នកដែលចង់ដឹងថាខ្លួនឯងត្រូវទៅនឹងការងារប្រភេទបែបណាច្រើនជាងអាហ្នឹងតោះតាយើងខ្លួនឯងសាកល្បងមើលសិនឧទាហរណ៍ថានៅពេលដែលយើងធ្វើ front end យើងសរសេរ CSS ទៅយើងរៀបចំយើងដាក់ position ណាអីមើលទៅចាប់ចប់ហ្នឹងគឺវាពិបាកសម្រាប់យើងអាហ្នឹងយើងអាចដក claim មកជំនាញសិនហើយយើងទៅសាក back end ម្ដងហើយ back end យើងទៅធ្វើដែរបើណាធ្វើឲ្យចប់មកបច្ចេកទេស front end គេចឹងណាឲ្យចប់មកបច្ចេកសិនទៅដើម្បីឲ្យតែមើលចំណោទចិត្តរបស់យើងយើងអាចទៅរួចបានកម្រិតណាហើយដូច design អីចឹងយើងក៏អាចសាករបស់បានដែរហើយជាទូទៅ design តាក់តង UX UI ឯងនៅសាលាគឺយើងអត់សូវបានរៀនស៊ីចម្រៅអាហ្នឹងហ៎ដោយសារតែវាខ្ញុំអត់ច្បាស់ដែរថាហេតុអីបានអត់សូវមានមុខវិជ្ជាហ្នឹងស៊ីចម្រៅតែហ្នឹងយើងអាចតេសមើលដូចគ្នាយើងចូលទៅ Pinterest ទៅ Dribbble ទៅអីចឹងទៅ Figma ទៅអីចឹងហើយយើងសាក
design ទៅលើ UX UI ណាមួយឲ្យចប់មកបច្ចេកដែរហើយយើងមើលថាតើចំណងចំណោលចិត្តហើយនឹងការជក់ធ្វើការរបស់យើងហ្នឹងវាបានដល់កម្រិតណាអញ្ចឹងអាហ្នឹងមួយដែរហើយតកតងទៅនឹង networking តកតងទៅនឹង system តកតងទៅនឹង server អញ្ចឹងអាហ្នឹងក៏យើងអាចសាកល្បងដែរការ config ការអីហ្នឹងអញ្ចឹងជួនកាលយើងអត់បកកាយ programming ទេប៉ុន្តែយើងបកកាយ config បកកាយអីហ្នឹងយើងអាចសាកល្បងបានដែរហើយបើយើងធៀបទៅនឹងជីវភាពជាក់ស្ដែងការកាត់បែបឧទាហរណ៍សរសេរ back end អីចឹងវាអត់មានលទ្ធផលចេញជារូបភាពវាហ្នឹងវាត្រូវការ store ឬកាត់ generate នៅក្នុងខួរក្បាលហើយថាលទ្ធផលវានឹងចេញទៅជាយ៉ាងម៉េចហើយត្រូវការការប្រើខួរក្បាលកាត់ផ្ទុកក្នុងខួរក្បាលហ្នឹងវាច្រើនដល់ពេលយើងសរសេរជា front end វាត្រូវតម្រូវឲ្យយើងចេះរៀបចំចេះទុកដាក់ចេះដាក់ឆ្វេងស្ដាំលើក្រោមអីចឹងហើយអាហ្នឹងវាឃើញលទ្ធផលភ្លាមៗចំណែកឯ UX UI យើងត្រូវការកំណត់ឆ្នៃប្រឌិតហើយយើងគិតលឿនមុន developer ច្រើនជំហានព្រោះអីយើង UX UI វាអាចថាជាតួនាទីដែលមកពី project manager ទទួល requirement ទទួលអីមកយើងត្រូវគូយើងត្រូវបញ្ចេញអាហ្នឹងទៅជារូបរាងបន្ទាប់មកបើយើងឲ្យទៅកាន់ developer ឬក៏អ្នកសេកូនហ្នឹងគាត់ធ្វើទៅតាមអ្វីដែលយើងបានគូព្រាងចេញហ្នឹងហ្នឹងជាប្រភេទការងារមួយមួយដូចជាអស់ហើយហើយតើតោងទៅនឹងមួយទៀតដូច DevOps ឬក៏ការ config ការធ្វើ system ហ្នឹងវាតើតោងទៅនឹងការមើលរូបភាពជាធំតែម្ដងអាហ្នឹងបើយើងឧទាហរណ៍ការសរសេរ code ការអីហ្នឹងគឺជាការ focus ទៅលើផ្នែកណាមួយប៉ុន្តែជា DevOps ជាអីហ្នឹងគឺជាការមើលទៅលើរូបភាពធំបានន័យថាបើយើងគិតពីវិស្វករវាដូច architecture ហ្នឹងគឺយើងមើលដឹងថា system មួយហ្នឹងចាប់ផ្ដើម build ចេញពីណាទៅណាឧទាហរណ៍ថាយើងមានពី database ទៅពីបន្តមកពី API ពីអីអីចឹងទៅហើយមាន server ភ្ជាប់គ្នាខ្វែងខ្វាត់អីចឹងទៅអាហ្នឹងគឺតកតងទៅនឹង DevOps ហ្នឹងឯងជាអ្នកគ្រប់គ្រងទៅលើប្រព័ន្ធទាំងមូលហ្នឹងមកបាទមានប៉ុណ្ណឹងអូខេបានក្បោះក្បាយដែរតានេះនឹងហើយខ្ញុំសូមបន្ថែមបន្តិចអញ្ចឹងជាទូទៅមុននឹងយើងអាចចូលទៅចាប់ជំនាញមួយណាបានឬក៏មុននឹងយើងដឹងទៅខ្លួនឯងគិតចូលចិត្តមួយណាបើសិនជាយើងអត់ទាន់មានការគិតតាំងពីឥឡូវទៅទេបើយើងពុំអាចចាប់ផ្ដើមខ្ញុំគាត់ថាគ្នានឹងឆ្លងកាត់ការរៀនទាំងអស់ដោយតកតងទៅនឹងមុននឹងយើងទៅធ្វើ back end យើងមិនគាត់ជារៀន programming language មួយចំនួនតកតង front end ណាទេមាន HTML មាន CS JavaScript ខ្ញុំគាត់ថានៅគ្រប់សាលាគេប្រកបជាបរិញ្ញាហើយនៅពេលយើងបរិញ្ញាទោះជាយើងមិនចង់ធ្វើក៏យើងត្រូវរៀនហើយមានចំណេះដឹងទៅលើផ្នែកហ្នឹងដែរហើយបន្តមកទៀតក៏យើងនឹងអាចរៀនតកតងទៅនឹង data structure អីចឹងទៅ algorithm អីចឹងទៅហើយយើងប្រកបជារៀន program មួយចំនួនតកតង back end ហើយអញ្ចឹងនៅពេលដែលយើងរៀនចប់អស់ហើយខ្ញុំគាត់ថាវាជាពេលដែលយើងអាចសម្រេចចិត្តបានយ៉ាងល្អបំផុតជាងពេលដំបូងណានៅពេលយើងរៀនទាំងអស់ហើយយើងប្រកាសជាដឹងហើយថាតើមុខវិជ្ជាមួយណាដែលយើងចូលចិត្តជាងគេដោយការ design យើងត្រូវចំណាយពេលសិក្សាវាច្រើនហើយតែគ្រាន់តែវាមានភាពងាយស្រួលក្នុងការដូច Kevin និយាយយើងរៀនកណិតនៅវិទ្យាល័យយើងអាចអត់ដឹងថាយកទៅធ្វើអីទេប៉ុន្តែនៅពេលដែលយើងរៀន design គឺ result ភ្លាមភ្លាមហ្មងអញ្ចឹងអ្នកខ្លះក៏អាចចូលចិត្តអារបៀបសកម្មភាពឬក៏ការងារបែបនឹងជាងហើយអ្នកខ្លះអាចអញ្ចេះវិញគាត់ធ្វើការរហូតដល់ឡើង developer front ឡើង back end គាត់ធ្វើដល់ DevOps ពេលចុងក្រោយគាត់អាចនឹងមកធ្វើ UX UI វិញក៏ថាបានដែរដោយសារតែអាចថាចំណងចំណុចចិត្តវាអាចនឹងកែប្រែនៅពេលខាងក្រោយទៀតអីចឹងណាខ្ញុំធ្លាប់ឃើញដែរអ្នកខ្លះគាត់អាចនឹងបោះបង់ការងារជា back end ទៅធ្វើជា UI នៅ 4-5 ឆ្នាំក្រោយទៀតអាហ្នឹងអាចថាចឹងដែរអញ្ចឹងចំណងចំណុចចិត្តយើងអាចកែប្រែតាមហ្នឹងអញ្ចឹងជា recommend របស់ខ្ញុំពេលដែលយើងរើសនៅជំនាញបានល្អបំផុតគឺនៅពេលយើងបានរៀនផ្នែកទាំងអស់ហ្នឹងហើយអញ្ចឹងយើងប្រកាសជាដឹងថាតើផ្នែកណាដែលយើងចូលចិត្តជាងគេKevin មានយោបល់មួយដែរតើត្រូវចំណុចហ្នឹងខ្ញុំអត់មានយោបល់ទេ
ប៉ុន្តែការយល់ឃើញខ្ញុំអាចនឹងប្រហែលប្រហែលខ្លះបាទបាទព្រោះអាហ្នឹងបើយើងតាមបទពិសោធន៍ខ្ញុំហ្មងខ្ញុំធ្លាប់ដូចគ្នាយើងធ្លាប់រៀន front រៀន back ហើយចុងក្រោយយើងមកធ្វើអាចថាដបងយើងធ្វើ front តែនៅក្រុមហ៊ុនយើងអាចរើសបានទេហើយក៏ដោយសារតែយើងចូលភ្លាមអញ្ចឹងយើងអត់មានចំណេះដឹងខាង back end ទេអញ្ចឹងគេក៏មិនប្រកាសឲ្យយើងទៅធ្វើ back end ទេយើងធ្វើ front ឡើងឆ្អិនអស់ហើយបានចាក់យើងអាចថាមានឱកាសទៅធ្វើ back end ហើយស្វែងយល់ពី back end អញ្ចឹងទៅ back end ហើយយើងអាចធ្វើ API ធ្វើ API ហើយយើងអាចធ្វើ full stack អញ្ចឹងអាចបន្តទៅធ្វើរបៀបចំណេះដឹងខាងផ្នែក server បន្ថែមតិចតិចអញ្ចឹងទៅហ្នឹងហើយយើងបាននិយាយកាន់តែច្រើនហើយហើយយើងអាចចូលនៅចំណុចថ្មីមិញយើងបាននិយាយខាង data ទេអញ្ចឹងKevin អាចជួយបញ្ជាក់បាននេះតើតើការងារដែលនឹងពេញនិយមនៅថ្ងៃអនាគតអាចថាខ្ទង់5ឆ្នាំទៅ10ឆ្នាំខាងក្រោយជាប្រភេទការងារអីដែរអាចថាជាប្រភេទការងារជា developer ទៀតឬក៏អាចជាការងារខាង data ឬក៏ខាង server ខាងអីចឹងណាអូខេមុននឹងយើងទៅដល់5ឬក៏10ឆ្នាំមុនយើងត្រឡប់ទៅក្រោយ5ទៅ10ឆ្នាំមុនវិញដែរថាការជំនាន់ដែលយើងរៀន10ឆ្នាំមុនហ្នឹងថា10ឆ្នាំចុះហ្នឹងហើយតើពេលហ្នឹង IT គេ trending ឬក៏គេពេញនិយមទៅលើគេពេលហ្នឹងខ្ញុំចាំបានថាខ្ញុំមានប្រើ desktop application app ដែលបង្កើតដោយខ្មែរច្រើនណាស់ដូចខ្មែរ keyboard ឬក៏ game ខ្មែរឬក៏game ខ្មែរឬក៏កម្មវិធីកាត់ចម្រៀងរបស់ខ្មែរយើងឬកម្មវិធីខ្មែរ music ឯហ្នឹងគឺមានច្រើនដែលបង្កើតដោយខ្មែរយើងប៉ុន្តែសត្វតែ desktop application ហើយបងខ្ញុំសម័យទៅក្រោយហ្នឹងវិញវាមានការបង្កើតចេញពី Microsoft Access ដែលរៀន VB.net ហ្នឹងហើយហើយនឹងC# CA ហ្នឹងអញ្ចឹង desktop application គឺពេញនិយមមែនតើហើយ support ទៅដោយ POS system ឬក៏អីចឹងអញ្ចឹងអាហ្នឹង5ទៅ10ឆ្នាំមុនប៉ុន្តែនៅពេលដែលមកដល់ឥឡូវគឺគេ support ជាមួយនឹង web mobile application ឬក៏អីអីចឹងដែរ synchronize ទៅលើ internet ជាដើមហ្នឹងសម្រាប់5ទៅ10ឆ្នាំក្រោយខ្ញុំអត់ច្បាស់ថាយើងនឹងរីកចម្រើនទៅដល់ data ឬក៏ AI ខ្លាំងដូចប្រទេសជាដតៃដែរទេឬក៏អត់ទេតែខ្ញុំគិតថាវានឹងទៅដល់នឹងដូចគ្នាហ្នឹងហើយព្រោះអីឥឡូវហ្នឹងក៏វាចេញមកច្រើនដែរហើយដូចគេហៅ prompt engineer មានន័យថាយើងចេះសរសេរ clone clear ដែលបច្ចុប្បន្នឲ្យ AI ធ្វើអីមួយហ្នឹងបើស្អីយើងបកកែសរសេរអាហ្នឹងគឺអាចជាមុខរបរឬក៏ជាអាជីពមួយដែររាល់ថ្ងៃក៏ខ្ញុំប្រើ AI ច្រើនដើម្បីជំនួយទៅលើការងារប្រចាំថ្ងៃរបស់ខ្ញុំដែរហើយអាការសេប្រមហ្នឹងគឺសំខាន់សេប្រមហ្នឹងណាអាចសេខ្លងឃ្លារបស់យើងហ្នឹងដើម្បីបញ្ជាឲ្យ AI យល់ពីយើងថាយើងចង់បានអីគេអញ្ចឹងនៅពេលយើងសេមកគឺយើងទទួលបានលទ្ធផលត្រូវចិត្តរបស់យើងបើយើងបកកែសេគឺអាកម្រិតភាពត្រឹមត្រូវគឺកាន់តែខ្ពស់អាហ្នឹងក៏ជាអាជីពមួយដែរហើយការ develop AI ហ្នឹងក៏វាជា potential មួយខ្ពស់ដែរអញ្ចឹងយើងអាចបច្ចុប្បន្នយើងអាចរៀនអ្វីដែលមាននៅក្នុង job market ផងហើយនឹងយើងមើលទៅលើអ្វីដែលនឹងមាននៅក្នុងអនាគតនឹងផងដែរដូចថាដូច data អញ្ចឹងយើងអាចលេងឬក៏យើងអាចរៀនវាបានច្រើនដែរហ្នឹងហើយ AI ហ្នឹងអាហ្នឹងក៏ខ្ញុំអត់សូវច្បាស់ដែរដោយសារខ្ញុំអត់ដែរធ្វើឬក៏ទៅ research ពីវាប៉ុន្តែខ្ញុំឃើញមានគ្នាយើងច្រើនដែលគាត់research ឬក៏ធ្វើទៅលើ project ទាំងអស់ហ្នឹងខ្លះគាត់ធ្វើទៅលើ project អីគេ large model language អីចឹងទៅខ្លះគាត់ធ្វើទៅលើ machine learning trend ពីនេះឬក៏អីចឹងទៅខ្លះគាត់ធ្វើលេងជាមួយនឹងអីគេvideo ដូរមុខដូរអី deep fake deep អីហ្នឹងហ្នឹងហើយហ្នឹងក៏ជាចំណុចចាប់ផ្ដើមដែលអាចឲ្យយើងឈានទៅរកការរៀនសូត្រខាងហ្នឹងបានហើយហ្នឹងហើយបើយើងនិយាយពី AI អាចថាបច្ចុប្បន្នមិនទាន់មានការងារនៅប្រទេសខ្មែរយើងច្រើនទេតកតងទៅនឹង
មុខងារ AI នេះតែខ្ញុំគិតថាមានអ្នកចេញទៅរៀនខាងក្រៅច្រើនហើយអ្នកដែលគាត់បងបងឬក៏មិត្តភ័ក្តិដែលគាត់ចេញទៅសិក្សានៅក្រៅប្រទេសយក Master ឬក៏ Doctor ផ្នែក AI អញ្ចឹងយើងក៏មិនកុំឲ្យគិតថាការគិតរបស់យើងគឺត្រូវ 100% ដែរអានេះគ្រាន់តែជាការយល់ឃើញរបស់យើងទេបើសិនជាគ្នាយើងគិតឬក៏គ្នាយើងអាចចូលក្នុងវិស័យនេះយូរគ្នាយើងប្រកាសជាមើលឃើញថាតើនៅថ្ងៃអនាគតអាចនឹងមានការងារអីដែលពេញនិយមព្រោះអីអានេះតាមបទពិសោធន៍ខ្ញុំគឺនៅពេលខ្ញុំចូលមកក្នុងវិស័យហ្នឹងយូរខ្ញុំអាចមើលឃើញតែអានេះគ្រាន់តែជាការយល់ឃើញរបស់យើងទេហើយចំពោះការយល់ឃើញរបស់ខ្ញុំអាចនឹងមានខាង data ខ្ញុំគាត់ថាខាង data នឹងលូតលឿនដោយសារតែខ្ញុំឃើញមាន startup ជាច្រើនដែលចាប់ផ្ដើម develop ពីតាំងពី5ឆ្នាំមុនរហូតដល់ពេលឥឡូវក៏មាន startup ច្រើនដែរណាមួយខ្ញុំឃើញក្រសួងគាត់ចូលរួមជួយមែនតើតតងទៅនឹងការ startup ជាមួយនឹងក្រុមហ៊ុន startup ហ្នឹងគាត់ចូលរួមបង្កើតច្រើនអញ្ចឹងនៅពេលដែលបង្កើតច្រើនហើយនៅពេលដែលក្រុមហ៊ុនហ្នឹង grow នៅពេលដែលគាត់មាន data ច្រើនគាត់ប្រកាសជាធ្វើការ manage data ហើយខាង developer យើងក៏នៅតែមានការងារច្រើនដែរមិនទាន់ដាច់ទេដោយសារតែការងារទាំងពីរហ្នឹងគឺវានៅតែកលាគ្នាទេវាត្រូវការធ្វើការជា team engineer ខាង data គឺផ្សេងទៅអញ្ចឹងអាចថាខាង data នឹងអាចមានច្រើនដូច data engineer data analyst data ផ្សេងៗទៀតអាចនឹងមានមុខងារទាក់ទង data ច្រើនហើយការសិក្សាទៅលើផ្នែក AI ដោយ Kevin និយាយមិញតើតោង Prompt Engineer ហ្នឹងក៏ខ្ញុំគាត់ថាអាចនឹងកើតឡើងដែរព្រោះ trend AI ឥឡូវគឺមានច្រើនមែនតើមិនតែមាន ChatGPT ភាគច្រើនគ្នាយើងស្គាល់តែ ChatGPT ទេប៉ុន្តែជាក់ស្ដែងបើសិនជានៅសហរដ្ឋអាមេរិកអីគេអាចថាគេមាន AI ច្រើនដែលគេអាចនឹងប្រើជាមួយនឹងអ្នកដែលគាត់ develop ប្រើ GitHub ខ្ញុំបើតាមខ្ញុំស្ទង់មតិឃើញនៅពេលខ្ញុំផុសតាក់ទងទៅនឹង ChatGPT ហ្នឹងគាត់មានអ្នក comment ថាគាត់កំពុងទៅប្រើអីគេពពួក AI ប្រភេទផ្សេងៗទៀតអញ្ចឹងដោយសារតែពេញនិយមជាងគេនៅប្រទេសកម្ពុជាយើងគឺ ChatGPT ល្បីជាងគេហើយបើយើងនិយាយអំពីការធ្វើការជាមួយ AI ខ្ញុំគិតថានៅថ្ងៃអនាគតKevin ស្គាល់ Devin AI ហ្នឹងហើយខ្ញុំឃើញមកមកសាមុនគេផ្ទុះហ្នឹងហ្នឹងគេអាចគិតថាវាជាវានឹង take place software engineer ហើយ software engineer មួយចំនួនភ័យខ្លាចបាត់បង់ការងាររបស់ Devin ហ្នឹងវាខ្លាំងហ្នឹងហើយខ្ញុំបាន research ច្រើនដែរតាំងពេលវាចេញដវងប៉ុន្តែរៀបចេញវីដេអូដែរប៉ុន្តែអត់មានឱកាសចេញ level ធ្វើ content ផ្សេងពេលអញ្ចឹងណា Devin AI ហ្នឹងអាចថាគេសន្មតថាវាជា firstAI engineer ដែលគោលម្ដងនៃគេបង្កើតហ្នឹងមិនមែនដើម្បី replace software engineer ទេគឺគោលម្ដងគេដើម្បីជួយសម្រួលការងារទៅដល់ software engineer មានថាយើងចេះតែប្រើវាទៅហើយយើងអាចនឹងកាត់បន្ថយរបៀបពីមុនយើងអាចត្រូវការ team 5នាក់អញ្ចឹងទៅអាចឥឡូវអាចសល់3ទៅ2នាក់អីចឹងណាអញ្ចឹងមានថាវាស្រួលជាងមុនតែបើថាយើងអាចថាកាត់បន្ថយក៏វាកាត់បន្ថយដែរគ្រាន់តែអត់ទេ Kevin ចង់ធ្វើអញ្ចឹង Kevin អត់ចាំបាច់ចំណាយកម្លាំងច្រើននេះចេះតែប្រើ prompt ទៅ comment វាទៅរបៀបប្រើវាទៅយើងអាចប្រើវាបានដែរតែខ្ញុំគិតថាវាពិបាកមែនតើដោយសារតែវាមិនជា open source ទេអញ្ចឹងយើងត្រូវក្រុមហ៊ុនត្រូវ pay លុយហើយខ្ញុំអត់គិតថាក្រុមហ៊ុននៅស្រុកខ្មែរនឹងប្រើវាទេ10ឆ្នាំទៀតក៏ខ្ញុំមិនទាន់ដឹងថាអាចនឹងប្រើវាឬក៏អត់ដែរយើងអាចនឹងប្រើរបៀបចេះប្រើនៅ AI មួយចំនួនដូច ChatGPT អីសិនអាហ្នឹងអ្វីតាមខ្ញុំយល់ឃើញណាហើយខ្ញុំឃើញតាមមើល comment នៅក្នុង YouTube ដែល software engineer នៅស្រុកគេមួយមួយនាំគ្នាចូល comment គឺពិបាកមើលមែនតើគឺគាត់មានអារម្មណ៍ថាគាត់ស្អប់ AI នឹងខ្លាំងមែនតើបាទហ្នឹងហើយហើយ Kevin យល់មិនដែរតើ AI ហ្នឹងអាច replace software engineer មែនឬអត់វាអាចដោយរដ្ឋណាអញ្ចឹងវាមិន replace ទាំងស្រុងប៉ុន្តែគាត់ថាវានឹងកាត់បន្ថយហើយជឿថាមុននឹងចេះប្រើ AI បែបហ្នឹងក៏យើងត្រូវឆ្លងកាត់
software engineer experience ឬក៏ skill ដែរបានយើងទៅចេះប្រា tool ទាំងអស់ហ្នឹងបានព្រោះអីយើងអាចនៅសុកសុកយើងទៅ copy paste code យកមកយើងអត់ដឹងត្រូវខុសខុសបានដែរហ្នឹងបាទហ្នឹងហើយអញ្ចឹងមានថាគុណភាពនៃdeveloper ឬក៏ software engineer នៅពេលក្រោយទៀតគឺទៀមទាឲ្យគាត់មានសមត្ថភាពខ្លាំងមែនទែនដើម្បីប្រកួតប្រជែងជាមួយ AI ប៉ុន្តែខ្ញុំគិតថាអញ្ចឹងវិញខ្ញុំគិតថាតកតងទៅនឹងវិទ្យាសាស្ត្រពិតដូចគណិតវិទ្យាឬក៏ code ដែលវាធ្វើការគណនាទៅលើសមត្ថផលអីពិតបើសិនជាយើងគិតទៅលើពុកជំនាន់ Einstein ឬក៏ជំនាន់ Isaac Newton វាគាត់ត្រូវការការគណនាខ្លួនឯងនឹងខ្លាំងប៉ុន្តែបច្ចុប្បន្នខ្ញុំគិតថាហ្នឹងម៉ាស៊ីននឹងដើរតួជំនួសវិញហើយរបកកំហើញនេះខ្ញុំគិតថាអាចនឹងគាត់យើងគិតក្នុងខ្លួនថាយើងចង់ធ្វើអីហ្នឹងប៉ុន្តែសម្រាប់រូបមន្តឬក៏របកកំហើញខ្ញុំគិតថាម៉ាស៊ីននឹងដើរតួសំខាន់នឹងឯងក្រោយដើម្បីរកឃើញអាទាំងអស់ហ្នឹងយើងដែរមើលរឿង Tony Stark កន្លែង Tony Stark បោះ map ដែរក៏ពកគាត់បសល់ឲ្យហើយគាត់បោះឲ្យចាវិសនឹងយកទៅវិភាគអញ្ចឹងគឺចាវិស AI របស់គាត់ហ្នឹងអ្នកវិភាគចាញ់រូបមន្តថ្មីឬក៏ formula សម្រាប់ធ្វើ reactor របស់គាត់ហ្នឹងអញ្ចឹងយើងគាត់មានណាវាតកតងទៅនឹង prompt engineer ហ្នឹងទៀតហើយវាតកតងទៅនឹងការគិតដែលយើងចង់បានហ្នឹងហើយយើងប្រាប់ AI ថាយើងចង់បាននេះគេណាយតាំងថ្ងៃមែនតើខ្ញុំសរសេរកូដគឺខ្ញុំមាន AI នឹងជួយច្រើនអើប្រើ AI ពេកទៅដែរជួយ share ទីបាននេះអឺខ្ញុំប្រើ Mistral តែឥឡូវក៏ខ្ញុំប្រើ ChatGPT ច្រើនដែរបើពីមុនខ្ញុំអត់សូវប្រើ ChatGPT ដោយសារតែវាអត់សូវ up to date ប៉ុន្តែនៅពេលដែលគេឲ្យប្រើ3ចុចនេះខ្ញុំប្រើវាទៅខ្ញុំឃើញថាវារៀងល្អដែរប៉ុន្តែសម្រាប់language ថ្មីថ្មីឬក៏អីខ្ញុំអត់សូវប្រើ ChatGPT បើថា Java អីហ្នឹងយើងអាចប្រើបានបាទនេះខ្ញុំប្រើ Mistral ទៅវារៀង accurate ជាងតែមែនតើទៅវាម្យ៉ាងម្នាក់ឯនៅពេលដែលយើងមាន problem អីយើងអាចដាក់ពីហ្នឹងតែទៅជួនកាល ChatGPT ត្រូវ Mistral ខុសអញ្ចឹង Mistral ត្រូវ ChatGPT ខុសអញ្ចឹងទៅអ្នកខ្លះគាត់ប្រើ Microsoft Bing ឬអីចឹងណាបាទពួកអី Microsoft ក៏វាមាន model ធំណាស់អញ្ចឹងគេអាចប្រើហ្នឹងវិញតាមពិតយើងនិយាយចូល AI ច្រើនពេកឯងតាមពិតបើយើងទុក topic ឬក៏ episode ក្រោយនិយាយពី AI ហ្មងគេថាល្អអត់អីយើងនិយាយទៅដូចថាបើយើងនិយាយពី AI គឺចូលជ្រៅមែនតើខ្ញុំនៅមានរឿងច្រើនទៀតនិយាយតទៅ AI អញ្ចឹងណាមែនខ្ញុំបាត់បិចណាអត់អីប្របាល់វិសាដែលប្រើ AI នេះគឺខ្ញុំប្រើយូរដែរហើយតែអត់តាន់បាន review ម្ដងអាចតែចាំយកបាត់វិសាឲ្យវាច្រើនសិនហើយដូចឥឡូវនៅ office ខ្ញុំក៏ខ្ញុំបានអាចថា team ខ្ញុំមាន ChatGPT ប្រើដែរយើងដូចជាលុងខ្លួនណារបៀបថាយើងប្រើវាស្រួលពេកទៅយើង search ស្រួលយើងលងខ្លួនដកចិត្តឲ្យបានតែតោះតាយើង search វាអត់ចេញ result ហ្មងបានយើងអាចទៅប្រើរបៀប stack overflow វិញអញ្ចឹងទៅបាទអឺហ្នឹងហើយប្រហែលតែទៅខ្ញុំអត់មានសមត្ថភាពនិយាយលើរឿង AI ហ្នឹងខ្ញុំគ្រាន់តែជា user ធម្មតាហ្នឹងហើយខ្ញុំដឹងថា process ឬក៏អីវាធ្វើអីខ្លះហ្នឹងបើសិនជាយើងមានដូចអាមធ្យៈឬក៏សិស្សច្បងដែលគាត់ទៅរៀនក្រៅទេតើតោះនឹង AI ហើយយើងចង់បានស៊ីចម្រៅទៅលើ technical បើពួកគាត់ចូល podcast គឺល្អមែនតើអូខេបើសិនជាមិត្តភ័ក្តិពួកមិត្តភ័ក្តិយើងច្រើនតែអត់ទៅរៀននៅក្រៅហើយខ្ញុំគិតថាគាត់អាចនឹងមើលវីដេអូនឹងខ្លាយយើងនឹងកាត់ជា clip នឹងដាក់បើសិនជាគាត់មានចំណាប់អារម្មណ៍អាចជួញ podcast យើងនៅ episode ក្រោយៗបានយើងនឹងធ្វើ specific ទៅលើ AI យើងតែម្ដងយើងនិយាយគ្នាស៊ីចម្រៅដោយសារតែពួកយើងដឹងហើយយើង developer យើងមិនជាអ្នកយល់ច្បាស់ពី process ហ្នឹងទេយើងគ្រាន់តែរៀនប្រើប្រាស់វាតែប៉ុណ្ណោះអរិបើឲ្យគាត់មានចំណាប់អារម្មណ៍ហើយជាបាក់តែអញ្ចឹងតោះរត់ណាឯងធ្វើការអញ្ជើញឬអីចឹងអត់អីទេយើងមានប៉ុន្តែអ្វីដែលយើងចង់ដឹងតើគាត់ feeling to say out ព្រោះ
អាចថាគាត់ចេញជា public ចឹងគាត់រៀងអៀនអញ្ចឹងព្រោះដឹងហើយខាងprogrammer យើងមិត្តភ័ក្តិយើងគឺសិតតាអៀនទាំងអស់ចោះអៀនសាមតែហ្នឹងហើយអូខេអត់ទេអាហ្នឹងជាជា episode ក្រោយទៀតហើយយើងចាំគាត់ទៀតប៉ុន្តែបើគាត់ឃើញហើយអាចញ៉ែ contact មកផងហ្នឹងហើយហើយ Kevin មានចំណាប់អារម្មណ៍អីបន្ថែមទៀតទៅលើផ្នែកហ្នឹងព្រោះយើងនិយាយដូចអស់ចំណុចហើយមានអីបន្ថែមបន្ថយអាចជាបទពិសោធន៍ខ្លួនឯងដែលតាក់ទងទៅនឹងការជ្រើសរើសការងារនៅក្នុងវិស័យនេះអាចរបៀបយើង share ជា experience យើងតិចមកដើម្បីទុកជាបទពិសោធន៍ឲ្យពួកគាត់ព្រោះក៏ប៉ុតយើង share ពីវីដេអូមុនបានច្រើនហើយតែយើងគ្រាន់តែនិយាយបន្ថែមតិចមកដើម្បីឲ្យអ្នកដែលគាត់អត់បានមើលនៅវីដេអូមុនគាត់អាចដឹងនៅក្នុងវីដេអូនេះតែម្ដងអូខេខ្ញុំអត់ដឹងថាជាចិញ្ចៃតាំងពីដើមដល់ឥឡូវហ្នឹងគាត់មានអ្នកខ្លះគាត់អត់ទាន់យល់ back end front end API ឬក៏ server អីហ្នឹងអត់ទាន់យល់ទេអ្វីថា target audience របស់យើងដែលយើងនិយាយ podcast នេះគឺតាក់ទងទៅនឹងអ្នកជំនាន់ថ្មី next generation មែនទេហ្នឹងហើយហ្នឹងហើយបាទបាទអញ្ចឹងខ្ញុំក៏ខ្ញុំធ្លាប់បរៀនឲ្យដែរក៏អ្នកខ្លះក៏គាត់អត់ទាន់យល់ណាផ្នែកមួយមួយហ្នឹងឲ្យដាច់ស្រេចតែអញ្ចឹងអាកន្លែងតាក់ទងទៅនឹង front back ឬក៏ UX UI ហ្នឹងមុនហ្នឹងក៏ខ្ញុំរៀបរាប់ដែរថាមុខវិជ្ជាមួយមួយហ្នឹងធ្វើអីគេខ្លះសម្រាប់អ្នកដែលគាត់ចង់ចាប់ផ្ដើមអាជីពហើយគាត់ថាស្រឡាញ់មួយណាហើយខ្ញុំគាត់ថាគាត់គួរតែចាប់យកអាជីពមួយហ្នឹងតែម្ដងទៅគាត់ថាគាត់ស្រឡាញ់ back end អញ្ចឹងគាត់គួរតែសម្រួលទៅលើ back end ហើយព្យាយាមរកការងារតាក់ទងទៅនឹង back end កុំថាអីគេយើងចង់ធ្វើ back end ប៉ុន្តែយើងឧទាហរណ៍យើង apply ទៅជាប់ front end ក៏យើងទៅធ្វើដែរអញ្ចឹងវាធ្វើឲ្យខាតពេលវេលាហើយយើងទៅធ្វើខុសអញ្ចឹងណាអាហ្នឹងក៏ខ្ញុំខ្លួនឯងក៏ខ្ញុំធ្លាប់ជួបអាហ្នឹងដូចគ្នាដែរហើយតាក់ទងទៅនឹង career path ក៏យើងអត់សូវបានរីកចម្រើនណាពេលយើងទៅធ្វើអញ្ចឹងណាបន្តែបើយើងធ្វើអីដែលយើងស្រឡាញ់ពេញចិត្តអញ្ចឹង career path របស់យើងវាកាន់តែល្អអញ្ចឹងណាពួកឯងតាម path មានតាមផ្លូវរបស់អាជីពមួយមួយហ្នឹងគឺវាមានផ្លូវវាអញ្ចឹងឧទាហរណ៍ថាគេធ្វើ back end អញ្ចឹងទៅយូរទៅគេឡើងទៅជា senior back end បន្តមកទៅជា lead back end ឬក៏ចុងក្រោយទៅជា chef ឬក៏ me ខាង back end អញ្ចឹងទៅខាង front គេទៅខាង front អញ្ចឹងទៅអញ្ចឹងវាមាន career path មានណាវាមានផ្លូវនៃអាជីពហ្នឹងគឺវាមានខ្សែលំហូរទៅតាមបែបអញ្ចឹងយើងចង់ធ្វើសាចុះសាឡើងលោតចុះលោតឡើងក៏បានដែរតែវាអត់ល្អហើយវាគេហៅថាវាឆៅអត់ឆ្អិនអីមួយអញ្ចឹងណាហ្នឹងហើយបាទខ្ញុំមានតែប៉ុណ្ណឹងហាក់អញ្ចឹងវាថាសិក្សាឲ្យពួកគាត់ចូលទៅក្រុមហ៊ុន enterprise ហ្នឹងក្រុមហ៊ុនធំៗដែលគេបែងចែកទៅលើមុខងារច្បាស់បែបហ្នឹងមែនអព្រោះឯងបើតាមនេះ experience នៅក្រុមហ៊ុនធំៗគេនឹងបែងចែកច្បាស់អញ្ចឹងប៉ុន្តែខ្ញុំគាត់ថានៅក្រុមហ៊ុន startup គេពិបាកនឹងបែងចែកដែរដោយសារតែដូច Kevin និយាយអញ្ចឹងដោយសារតែបុគ្គលិកតិចហើយការងារយើងច្រើនអញ្ចឹងបើសិនជាគាត់របៀបថាទៅនឹងហើយគាត់បែរជាទៅរើសប្រភេទការងារទៀតខ្ញុំគិតថាអាចនឹងពិបាកក្នុងការចូលបាទហ្នឹងហើយទទួលស្គាល់ថាបើសិនជាជំនាញអីចឹងគឺគាត់ពិបាកនឹងរើសអីដែលខ្លួនឯងស្រឡាញ់បើសិនជាគាត់ apply អញ្ចឹងបើគេដាក់ជា software developer ជួនកាលកន្លែងខ្លះគេដាក់តែជា software developer ហើយមិនដឹងថាយើងចូលទៅយើងអាចធ្វើ front ផង back ផងឬក៏ចូលទៅដល់ mobile ទៀតអីចឹងអញ្ចឹងវាធ្វើច្រើនក្នុងពេលតែមួយហ្នឹងហើយខ្ញុំទទួលបានសំណួរមួយពេលខ្ញុំនិយាយអំពី software engineer ហ្នឹងណាអញ្ចឹងអ្នកខ្លះក៏មានចងល់សួរនៅក្នុង TikTok ក៏សួរថាតើអា software engineer អា software developer នេះវាខុសគ្នាមិនទៅ Kevin ដឹងហើយអាចជួយឆ្លើយពីបានទេបើតាមខ្ញុំធ្លាប់ search មើលក្នុង Google software developer យើង develop ទៅលើតែផ្នែកឬក៏ feature ណាមួយយើងធ្វើមានថាវានៅរៀងទូចជាង software engineer បើ software engineer យើងធ្វើតាំងពីការ analyze តាំងពីអីខ្លួនឯងមកទាំងអស់រហូតដល់ការសរសេរ code អីចឹងគឺវាខុសគ្នាអញ្ចឹង
អូតើតោងនឹងកន្លែងនឹងមួយទៀតបើខ្ញុំធ្លាប់មើលក្នុង YouTube ឬក៏ឯនៅស្រុកគេនៅស្រុកដែលគេរីចម្រើនគឺគេអត់ស្អីទេអីគេអា back front ឬក៏អីដូចយ៉ាងគេមានដែរគេមានរើសអញ្ចឹងដូចគ្នាដែរមិនដែរបើឧទាហរណ៍ដូចយ៉ាងអីគេគេធ្វើនៅ Fang នៅអីគេហៅថាក្រុមហ៊ុន Big 4 Big 5របស់គេហ្នឹងគឺគេរើសតែគេហៅថា software engineer ហ្នឹងហើយគេ day offline of software engineer អញ្ចឹងយ៉ាយ៉ាយ៉ាសូវែនជំនាញហ្នឹងគឺបានន័យថាបើសិនជាគេសម្ភាសចូលឬក៏អីចឹងគេអត់សួរ back front អីដូចយ៉ាងគឺគេធ្វើ algorithm យកមកអញ្ចឹងបានន័យថាបើគេតេស algorithm data structure លើបុគ្គលនឹងជាប់មានន័យថាគាត់ឆ្លាតហើយ IQ គាត់ខ្ពស់ហើយអញ្ចឹងចង់រុញគាត់ back front ឬក៏យកតែ analyze project ធ្វើ project នឹងមួយតែឯង full stack ក៏អត់មានបញ្ហាដែរមានន័យថាគាត់ឆ្លាតអញ្ចឹងកន្លែងខ្លះគឺគេគិតឲ្យយកអញ្ចឹងវិញបានន័យថាមួយភាសាទៅមួយភាសាឬក៏មួយ framework ទៅមួយ framework គាត់អាចរៀនឬក៏ switch ទៅអាហ្នឹងត្រឹមតែរយៈពេលមួយអាទិត្យឬអីគាត់អាចធ្វើដាវ pro ឬអីចឹងលឿនបាទគេតេស្តទៅលើសមត្ថភាពគេហៅ DSA data structure and algorithm ហ្នឹងចាហ្នឹងគឺសំខាន់ហ្នឹងបើស្អីយើងចង់ចូលទីផ្សារ global បាទទីផ្សារនៃខ្មែរយើងគឺភាគច្រើនគឺគេសួរទៅលើ experience វិញថាយើង list នៅក្នុង CV យើងដាក់យើងចេះអីខ្លះអីខ្លះមកក្នុង CV ហ្នឹងនៅពេលដែលគេសួរសំណួររបស់យើងគឺគេនឹងអាចសួរតកតងទៅនឹងក្នុង CV ហ្នឹងផងហើយនឹងអាចជាប់ description ដែលគេផុសហ្នឹងមកអញ្ចឹងយើងត្រៀមខ្លួនទៅលើអ្វីដែលគេនឹងត្រូវសួរហ្នឹងតែហ្នឹងហើយខ្ញុំបន្ថែមបន្តិចចុះអញ្ចឹង Kevin និយាយមិញត្រូវខ្ញុំគាត់ថាខ្ញុំការយល់គឺខ្ញុំត្រូវហើយគ្រាន់តែខ្ញុំមានការបន្ថែមបន្តិចតើតងទៅនឹង software engineer និង software developer បើយើង compare ពាក្យពីរហ្នឹងយើងឃើញ software ដូចគ្នាទេប៉ុន្តែខក engineer និង developer ហើយយើងអាចមើលពាក្យខាងក្រោយ compare ពាក្យខាងក្រោយវិញពាក្យថា developer ដូចយើងនេះចឹងមានថាការងារគាត់គឺតើតងទៅនឹងការសរសេរ code គឺអត់មានខ្វាយខ្វល់រឿងអីច្រើនទេគេ design structure ហើយគាត់ចាំតែយកតែ apply តាម storyboard ឬក៏តាមការ design របស់គេទៅអាហ្នឹងគឺការងារគាត់តែប៉ុណ្្នឹងឯង life cycle គាត់តែប៉ុណ្្នឹងទេ debug បើ error debug test វល់ជុំប៉ុន្តែបើ engineer មើលពាក្យ engineer គឺយើងដឹងហើយយល់ហើយគឺគាត់ត្រូវធ្វើមកជុំដែរតែមកជុំគឺតកតងទៅនឹងការ design ច្រើនគាត់ត្រូវធ្វើ document រៀប structure នៃfeature ហ្នឹងឬក៏ project ហ្នឹងតាំងពីដើមដល់ចប់អញ្ចឹងហើយបើយើងនិយាយជារួមថាតើ developer ហើយនឹង software engineer software engineer និង software developer ខុសគ្នាមិនដូចអ្វីខ្ញុំនិយាយមិនអញ្ចឹង software developer គាត់អាចនឹង focus ទៅលើតែការ develop ដោយការសរសេរ code ទេគាត់អត់សូវជាការ design ជា structure តើត້ອງ document អីច្រើនទេហើយតើតង software engineer គាត់អាចនឹងធ្វើការច្រើនជាងហើយអាចថា target task គាត់គឺច្រើនជាងហើយការងារគាត់ធ្វើពីច្រើនអាចថាមាន develop ខ្លះដែរប៉ុន្តែដូចនិយាយមិនអញ្ចឹងបន្ថែមទៅលើ develop ហ្នឹងអាចមានការ design ទៅលើ project ហ្នឹងបន្ថែមទៀតហ្នឹងហើយអានេះបើតាមការយល់ឃើញរបស់ខ្ញុំទេហើយតើតង់ទៅនឹងបទពិសោធន៍ដែលខ្ញុំធ្វើការទៅលើផ្នែក software engineer ហ្នឹងផ្ទាល់ហើយដូច Kevin និយាយមុនអញ្ចឹងដោយសារតាខ្ញុំធ្វើការទៅលើមុខងារ software engineer អញ្ចឹងចូលដំបូងក៏ថ្នាក់លើគាត់អាចមើលនៅលើសមត្ថភាពយើងដែរតែយើងអាចធ្វើទៅលើផ្នែកបានអញ្ចឹងហើយទៅលើការចောက်ចំណុចចិត្តយើងអញ្ចឹងណាអញ្ចឹងដំបូងអាចយើងធ្វើតតងទៅនឹង front យើងឆ្អិន front ហើយយើងចង់ move ទៅ back យើងអាចធ្វើ back ពេលយើងចេះ back ហើយយើងអាចនឹងឡើងទៅធ្វើ design ដោយដើម្បីឲ្យគ្រប់ flow វាអញ្ចឹងចេះឲ្យអស់អញ្ចឹងណាតែម្ដងពេលឥឡូវខ្ញុំអាចនឹង live cycle របស់ data engineer ខ្ញុំអាចចេះច្រើនសឹងតែទាំងអស់ហើយនៅតែចំណុចមួយចំនួនទៀតដែលខ្ញុំអត់តបានឆ្លងកាត់តែប៉ុណ្ណោះនឹងហើយហើយបើសួរថាតើពីនឹងមួយណាល្អជាងខ្ញុំក៏មិនអាចនិយាយបានដែរប៉ុន្តែបើខ្ញុំចូលចិត្តជាងគេគឺខាង engineer ហ្នឹងហើយវាបានចូលស៊ីជម្រៅជាងខាង developer អូខេអូខេបើមានអីបន្ថែមទៀតទេអត់មានទេខ្ញុំគិតថារណៈបន្ថែមបានក្បោះក្បាយគុំយូរហើយគុំសំនួរយូរហើយព្រោះមានអ្នកសួរច្រើនហើយខ្ញុំក៏អត់ចង់ឆ្លើយច្រើនដងដែរយើងអាចនឹងឆ្លើយនៅក្នុង podcast ហ្នឹងទៅហើយអាចឲ្យគាត់ចូលមកស្ដាប់រឿងកាត់មួយផ្នែកហ្នឹងដាក់ឲ្យគាត់ទៅ
ក៏បានដែរនឹងហើយមួយទៀតដូច Kevin និយាយចឹងនៅលើ YouTube យើងពេលដែលយើង search ទៅយើងប្រកាសជាឃើញហើយa day in life of a software engineer at Google at Microsoft at Amazon yeah that that search ហ៎បាទខ្ញុំ fan ចូលមកអូចូលមកចាញ់វីដេអូចូលចូលមកឥឡូវស្ងាត់អាចគាត់នឹងទៅធ្វើជា filmmaker ហើយ director ហើយមិនទៅសង្ស័យដែរហ្នឹងហើយគាត់ថាគាត់ចង់ខាងនឹងជាងហ្នឹងហើយខ្ញុំតាមដានគាត់ដែរតាក៏ប៉ុតការមើលវីដេអូបែបហ្នឹងបើចំពោះខ្ញុំវាជា motivate ធំមែនតើជំរុញឲ្យខ្ញុំដូចឃើញគ្នាយើងឃើញតុកដែលខ្ញុំមានពេលបច្ចុប្បន្នហ្នឹងគឺ motivate ខ្ញុំគឺចេញពីការមើល software engineer នៅស្រុកគេហ្នឹងហើយគឺការ design គាត់គឺ environment ដែលគាត់ធ្វើការទាំងការប្រើ MacBook ក៏ខ្ញុំអាចថាយក lifestyle តាមគាត់ដែរពីមុនខ្ញុំមកដែរប្រើទេប៉ុន្តែខ្ញុំឃើញគាត់ប្រើពួកគាត់ប្រើច្រើនមែនតើអញ្ចឹងចង់សាកផ្លុះរជាតិហ្នឹងដែរហើយរបៀបថា environment ដែលគាត់ធ្វើការគឺ clean រហូតហ្មងអញ្ចឹងវាអាចថាជំរុញចិត្តឲ្យយើងពីតុកដែលយើងអត់ clean យើងអាចនឹងមករៀបចំឲ្យស្អាតដូចគាត់ចាអញ្ចឹងហើយតកតងការធ្វើការក៏ដោយយើងអាចនឹងសិក្សាបានជាច្រើនតកតងទៅនឹងខ្ញុំចាប់ផ្ដើមយល់អំពី data structure និង algorithm ចេញពីការសិក្សាពី ADN line របស់ពួកគាត់ដែរពួកគាត់ mention តកតងទៅនឹងការរៀននិងការសម្ភាសអពេលចឹងនៅពេលដែលគាត់ចូលសម្ភាសគាត់តែងតែនិយាយឲ្យគាត់ត្រូវរៀនឬក៏ prepare តទៅអា algorithm ឲ្យបានច្រើនព្រោះការ test គឺត្រូវ requirement តទៅទៅណាហ្នឹងបងដោយ Kevin និយាយមុនហ្នឹងចាហ្នឹងហើយអានេះគាត់ទៅជាចំណុចដែលយើងបន្ថែមឯងសំណួរដែលយើងបន្ថែមបើសិនតែយើងអាចថាសំមកតែទួចដែរហើយយើងអស់ចំណុចដែលត្រូវនិយាយតែ Yes អញ្ចឹងគេបានមានអីចង់បន្ថែមបន្តិចទៀតទេព្រោះយើងសល់ពេលប្រហែលជាខ្ទង់8នាទីទៀតទេប្រគប់មួយម៉ោងយើងអត់ចង់ឲ្យលើសនឹងច្រើនទេត្រឹមតែមួយម៉ោងហ្នឹងគឺបានហើយបាទមែនតើទៅប្រធានបទនេះខ្ញុំអត់សូវមានគេថា idea អីច្រើនយាយទេអញ្ចឹងណាខ្ញុំអត់មានអីបន្ថែមទេគឺមានតែប៉ុណ្្នឹងអូខេឥឡូវខ្ញុំបន្ថែមសំណួរឲ្យហ្មងហ៎អូខេអូខេហ្នឹងហើយបើមានសំណួរហ្នឹងតែខ្ញុំអាចឆ្លើយបានអញ្ចឹងដោយសារតែខ្ញុំទទួលបានសំណួរច្រើនមែនទែនពីខាង TikTok មកវិញណានៅពេលខ្ញុំផុសតាក់ទងទៅនឹងវីដេអូមួយតាក់ទងទៅនឹងការរៀបចំខ្លួនដើម្បីធ្វើជាចូល intern អញ្ចឹងណាពួកគាត់តែនិយាយសួរថាតើគាត់អាចទៅរកប្រភេទអ្នកដែលគាត់ក្រុមហ៊ុនដែលគាត់រើស intern ហ្នឹងនៅតាណានៅកន្លែងណាគាត់សួរអញ្ចឹងអញ្ចឹង Kevin អាចជួយបញ្ជាក់បន្ថែមបាននេះអាហ្នឹងក៏ខ្ញុំមកច្បាស់ដូចគ្នាដែរអាហ្នឹងវាមានច្រើនវិធីក្នុងអាអេពីសូត1ក៏ខ្ញុំបាននិយាយពីតតងទៅនឹងការដាររកការងារហ្នឹងដែរបើការពីខ្ញុំនៅក្មេងមែនខ្ញុំនៅសកលហ្នឹងគឺខ្ញុំដើរមើល profile ក្រុមហ៊ុនហើយខ្ញុំជិតអាសាដើរចូល event អញ្ចឹងខ្ញុំក្នុង Facebook ឬក៏ឯងខ្ញុំតែងតែ search រក event IT ហ្នឹងឧទាហរណ៍ដូចនៅ CKC នៅ CJC នៅ ITC ឬក៏អីគេកម្មវិធី Delphi ឬក៏តាំងពីពណ៌បច្ចេកវិទ្យាអញ្ចឹងអញ្ចឹងខ្ញុំដើរមើលក្រុមហ៊ុនមិនថាក្នុងអ៊ីនធឺណិតឬក៏ក្នុងជីវិតជាក់ស្ដែងអញ្ចឹងខ្ញុំដើរមើលទាំងអស់ហើយនៅពេលខ្ញុំឃើញហើយខ្ញុំមើល profile ក្រុមហ៊ុនអញ្ចឹងចាប់អារម្មណ៍ខ្ញុំទៅ scrap ឬក៏ទៅរក email information email របស់គេហ្នឹងគឺខ្ញុំយកមកខ្ញុំយកមកសរសេរ email តែផ្ញើទៅឲ្យគេជាមួយនឹង CV របស់ខ្ញុំហ្នឹងទោះបីជារើសម្រើគឺខ្ញុំផ្ញើទៅហើយខ្ញុំអត់រំពឹងថាខ្ញុំនឹងត្រូវបានគេរើសទេប៉ុន្តែអីដែលខ្ញុំទទួលបានគឺ email ត្រឡប់មកពីគេមកវិញគឺខ្ញុំអាហ្នឹងក៏ខ្ញុំរំភើបដែរបើន័យថាគឺខ្ញុំ email របស់ខ្ញុំបាន send ទៅដល់គេហើយចេះតែ send ទៅ send ទៅដល់បើសិនជាទោះបីក្រុមហ៊ុនគេរើសមិនទៅជួនកាលអាពាក្យពេចន៍ឬអីរបស់យើងដែលយើងចង់ក្រុមហ៊ុនខ្លះក៏គេចាប់អារម្មណ៍គេអាចនឹងយកយើងទៅ intern ទៅអីបានអញ្ចឹងដែរដូចគ្នាដែរហ្នឹងហើយហើយមួយទៀតដូចរណៈ mention ណាឡើង community ឬអីចឹងដែរអាហ្នឹងគឺសុទ្ធតែជាបណ្ដាញដែលយើងអាចមានប្រយោជន៍សម្រាប់យើងហើយតែតាមពាក្យខ្មែរយើងគេថាអីគេតើតមានខ្សែប៉ុន្តែអាទាំងអស់ហ្នឹងគឺសុទ្ធតែជាខ្សែរបស់យើងហើយហើយគ្រប់យ៉ាងវាផ្ដើមចេញពីខ្លួនយើងហ៊ានរត់
ទៅរអទាំងអស់ហ្នឹងប៉ុណ្ណាយើងមកក្រាស់ប៉ុណ្ណាអញ្ចឹងទៅតែយើងអាចទៅពួកបានអាហ្នឹងតែគេថាទៅពួកទៅទៅផ្នូវវាមកអញ្ចឹងអាហ្នឹងតោះតែយើងស្វាស្វែងទៅបើយើងរងចាំថាចាំឃើញ poster ចាំឃើញ announcement ហ្នឹងគឺយើងអត់ដឹងថាមានណាឥឡូវខ្ញុំឃើញមួយទៀតគេចាប់ផ្ដើមបើកជាវគ្គសិក្សាឬសិស្សទៅសិក្សាហើយចូលឬជាបុគ្គលិកតែម្ដងអញ្ចឹងខ្ញុំគាត់ថានៅក្នុងយុគសម័យនេះឬក៏ពេលបច្ចុប្បន្ននេះគឺខ្ញុំឃើញក្រុមហ៊ុនមួយចំនួនឬក៏ bank គាត់ធ្វើ flow នឹងច្រើនមែនតើគាត់អត់រើស intern ទេតែគាត់បែរជាហៅរើសសិស្សទៅបរៀនវិញយើង feeling to learn ទៅរៀនមួយគេទៅបើយើងចូលចិត្ត bank ឬក៏ក្រុមហ៊ុននីមួយនីមួយហ្នឹងនៅពេលដែលយើងរៀនចប់គេនឹងអាចផ្ដល់ឱកាសការងារឲ្យយើងអញ្ចឹងអានេះអាចថាវាមិនជា intern ទេគេឲ្យយើងទៅរៀន free ទៀតហើយរៀនចប់គេអាចផ្ដល់ឱកាសការងារយើងទៀតអូខេវិញមានចាប់អារម្មណ៍ទៅលើចំណុចនេះទេបាទបាទអាហ្នឹងខ្ញុំឃើញសបោដែរអូខ្ញុំអត់បាន mention ដល់ចំណុចនេះប៉ុន្តែអាចថាខ្ញុំភ្លេចប៉ុន្តែតំណឃើញមិញហ្នឹងណាអញ្ចឹងគ្នាយើងដែលនិយាយមិញចង់ដាក់ intern គ្នាយើងគូតាសាកមើល flow នេះមើលក្រុមហ៊ុនមួយចំនួនឬក៏ធនាគារធំធំដែលគាត់ធ្វើ flow នេះគ្នាយើងអាចទៅមើល information ហ្នឹងបានវាជាឱកាសដែរគេឲ្យយើងទៅរៀន free អត់ចាំបាច់ internយើងអាចរៀនហើយយើងអាចមានឱកាសការងារទៀតហ្នឹងហើយមួយទៀតបើសិនជាគ្នាយើងអត់មានបានផ្ដោតអត់មានបានទទួលបានព័ត៌មានទៅតងអ្វីដែលខ្ញុំនិយាយមិញទេអ្វីដែលគ្នាយើងគួរតែធ្វើដោយ Kevin និយាយចឹងគឺយើងចេញក្រៅឲ្យច្រើនកុំនៅតែក្នុងបន្ទប់ហើយយើងរបៀបថាចាំគេបោះចំណីឲ្យជាសិស្សខ្ញុំគាត់ថាបើការចំណងយើង Kevin ជាសិស្សគឺយើងមានពេលច្រើនទេតើអ្នកខ្លះគាត់តែចាស់ស្ដែងទៅខ្ញុំអត់ស្ូវបានចេញក្រៅខ្ញុំចូលចិត្តមើលអ៊ីនធឺណិតហ្នឹងហើយហ្នឹងហើយដូចខ្ញុំដែរប៉ុន្តែបើយើងនិយាយពីបទពិសោធន៍នេះពេលបច្ចុប្បន្នណាពេលយើងឆ្លងកាត់ហើយដូចខ្ញុំខ្វះនៅអាព័ត៌មានទាំងអស់ហ្នឹងមែនតើដោយសារខ្ញុំអត់បានចេញក្រៅច្រើនតែនៅពេលដែលខ្ញុំចាប់ផ្ដើមមកដល់ពេលបច្ចុប្បន្នខ្ញុំចាប់ផ្ដើមចេញក្រៅខ្ញុំ explore ច្រើនខ្ញុំចាប់ផ្ដើមដឹងថាអបអាកាសគឺមានច្រើនមែនតើមកពីយើងខ្លួនឯងឯងដែលមិនចេញទៅរកវាដូចថ្ងៃមុនតកតងទៅនឹង event code C គឺខ្ញុំឃើញមានអ្នកចូលរួមច្រើនប៉ុន្តែខ្ញុំនៅគិតថានៅមិនទាន់បានច្រើនពាក់កណ្ដាលទេនៃសិស្សានុសិស្សនៅក្នុងស្រុកខ្មែរយើងខ្ញុំអត់ដឹងថាគាត់ level ឬក៏អីទេប៉ុន្តែខ្ញុំគិតថាមាន event community បែបនេះពួកគាត់គួរតែចូលរៀនទៅយក information បន្ថែមចឹងណាទៅជាភាគច្រើនគឺអ្នកដែលគាត់មានការងារគាត់ទៅវិញគាត់ level ការងារហើយគាត់យកពេលសារអាទិត្យទៅចូលរួមវិញអញ្ចឹងអាចថាគាត់រៀងបាត់បង់ឱកាសច្រើនហើយ community មួយចំនួនទៀតតាម online ដោយ social media ខ្ញុំ mention មកអញ្ចឹងយើងអាចទៅ search មើលបន្ថែមបានគឺវាផ្ដល់ឱកាសការងារឲ្យយើងជាច្រើនគេផុសឬគឺអត់មានតាណាទេគឺនៅក្នុងហ្នឹងហើយហើយ startup មានច្រើនមែនទែនដែលគេរើស intern នៅក្នុងហ្នឹងដូចគ្នាហ្នឹងហើយហើយមួយទៀតគឺតាក់ទងទៅនឹង LinkedIn ដែលខ្ញុំ mention មិញហ្នឹងហើយគ្នាអាចមើលនៅក្នុង screen បានទម្រង់វាបែបហ្នឹង LinkedIn តែពេលច្រើននៅក្នុងនេះគេមិនសូវជារើស intern ទេគេរើសរបៀបអាចថាជាបុគ្គលិកយកតែម្ដងទៅអត់ហ្នឹងហើយខ្ញុំបានអាចថាចូលប្រធានបទផ្សេងច្រើនហើយតែវាអត់មានតណាទេគឺតាក់ទងការងារទាំងអស់ហ្នឹងយើងនិយាយគឺតាក់ទងការងារទាំងអស់អត់បាច់អូហូស្ទឹងឯងអាចបន្ថែមបន្ថយទៅទង AI មិនតិចហើយពេលវេលាយើងក៏បានចូលមកដល់ទីបញ្ចប់តែវាគម្រប់ចិត្ត1ម៉ោងហើយអាចលើមួយនាទីហ្នឹងអញ្ចឹងយើងចាប់ផ្ដើមខ្ញុំបើចាំអាច summary ម្ដងទេខ្ញុំគិតថាគ្នាយើងអាចអ្នកស្ដាប់បើស្ដាប់មកដល់ពេលនេះគឺប្រកាសជាដឹងអស់ហើយតែអញ្ចឹងអត់ចាំបាច់ទៅសង្ខេបឡើងវិញទេនាំតាពេលកាន់តែយូរទេហ្នឹងហើយអរគុណមែនតើសម្រាប់គ្នាយើងដែលគាត់បានស្ដាប់មកដល់ពេលនេះរយៈពេល1ម៉ោងហើយសង្ឃឹមថាបើសិនជាពួកខ្ញុំមានចន្លោះខ្វះខាតត្រង់ណាឬក៏ការនិយាយស្ដីខុសត្រង់ណាសូមអធិស្ឋានដោយសារតែពួកយើងនិយាយអត់មាន script ទេជា podcast ហើយ
បើសិនជារៀមច្បងដូចយើងបានបញ្ជាក់អញ្ចឹងរៀមច្បងក៏មើលឃើញពីចន្លោះខ្វះខាតរបស់យើងអាចឲ្យផ្ដល់ជានៅការ feedback ដើម្បីឲ្យពួកយើង improve នៅចំណុចខ្វះខាតរបស់យើងបន្ថែមទៀតដើម្បីបន្តដំណើរទៅមុខឲ្យបានវែងឆ្ងាយអញ្ចឹងណាហ្នឹងហើយអរគុណមែនចឹងអរគុណមែនតើអូខេបានសម្រាប់អេពីសូតនេះហើយយើងសង្ឃឹមថានឹងមានប្រធានបទក្រោយនៅក្នុងអេពីសូតក្រោយទៀតហើយអូខេបានមានអីចង់អរគុណគ្នាយើងបន្តិចទេមុនពេលបិទបាទបាទអរគុណរតនៈហើយអរគុណទៅកាន់អ្នកស្ដាប់ហើយសូមអភ័យទោសចំពោះពាក្យសម្ដីឬក៏ខ្លាំងណាមិនមិនសមរម្យហ្នឹងហើយមកតែ Kevin ដូចជាទុនភ្នែកមែនតើណៃងាយនេះរៀងល្វើបន្តិចហ្នឹងហើយដោយសារតែអូយើងដឹងថាការងារយើងម្នាក់ម្នាក់គឺយើងហត់មែនតើទៅកម្ម8ម៉ោងហើយយើងនៅពេលច្នៃពេលវេលាទនីរបស់យើងមកធ្វើការសង្គមចែកអំឡែកចំណេះដឹងទៅគ្នាយើងទៀតអញ្ចឹងដូចខ្ញុំបញ្ជាក់មិញអញ្ចឹងបើខ្វះខាតត្រង់ណាសូមអធ្យាស្រ័យគោលម្ដងរបស់យើងគឺមានតែមួយគត់គឺចែកអំឡែកនឹងបទពិសោធន៍ដែលយើងធ្លាប់បានឆ្លងកាត់ទៅដល់អ្នកដែលគាត់ត្រូវកាប់អូខេអរគុណច្រើនសង្ឃឹមថាជួបគ្នានៅអេពីសូតក្រោយទៀតបាយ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 